សួស្ដីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំមានភ្ញៀវពិសេសមួយគាត់គឺជា YouTuber ម្នាក់នៅក្នុងប្រទេសនាងខ្ញុំដែរហើយថ្ងៃនេះផងដែរគាត់អញ្ជើញមកលេងដើម្បីធ្វើវីដេអូជាមួយនាងខ្ញុំហើយគាត់នឹងផ្ដិតយករូបភាពមួយចំនួននៅក្នុងភូមិនាងខ្ញុំផងដែរចាហើយពួកយើងនឹងទៅផ្សារជាមួយគ្នាហើយក៏ធ្វើម្ហូបញ៉ាំជាមួយគ្នានៅទីនេះផងដែរចាហើយឥឡូវនេះគឺនាងខ្ញុំនឹងរៀបចំសម្ភារៈមួយចំនួនដើម្បីទទួលគាត់ណាអូខេតាអត់ទេដាក់ផ្ទះខាងនេះទៅអូខេដាក់ហូបនេះអបើអូអបម្លងទៀងខាត់មកតិចអមៃចេះមានកូនចាជាសូកានតាមប៉តើត្រូវឲ្យបងយកឡានមកទុកនេះក៏បានដែរទុកបានឆ្ងាយអត់អីទេខ្លាចពិបាកដើមអើបងតាំងពីហ្នឹងហ៎បងបាទកូនមានតែ2ហ្នឹងហើយចាខោដល់2បាទអូទេសភាពវាស្រែបាទអូនៅក្នុងយូរហើយធំបងអ្ហ៎អាតើដូចជីយោអញ្ចឹងចូលចិត្តរស់នៅបែបស្រុកស្រែសាមញ្ញសាមញ្ញបងយេខ្លាចអត់ក្នុងនៅក្នុងបីដល់ពេលដើរអញ្ចឹងយកអូនដើរតាមដែរបងអ្ហ៎ដើរតាមរហូតដល់ពេលខ្ញុំអត់ទៅបានជាខោតាបានឆ្នាំហើយបងបង8បាទអូខេបងប្អូនទាំងអស់គ្នាឥឡូវនេះបងប្រុសបានជើញមកដល់ទីនេះខ្ញុំហើយចាឥឡូវហ្នឹងគឺនេះខ្ញុំនឹងបងប្រុសបងស្រីនឹងរៀបចំទៅផ្សារដើម្បីទិញម្ហូបយកមកធ្វើញ៉ាំនៅទីនេះតែម្ដងចាតែខ្ញុំតែបងប្អូនឥឡូវនេះឲ្យក្មេងៗទីភេជ្ជៈមកទទួលបងអូភេជ្ជៈមានទីបងប្អូនឥឡូវនេះគឺខ្ញុំចាប់ផ្ដើមរៀបភេជ្ជៈដាក់ក្នុងទូព្រោះយើងទុកញ៉ាំខ្លះយើងទុកឲ្យវាទៅចាក់ខ្លះទៅទៅបងប្អូនទាំងអស់គ្នាឥឡូវនេះបងប្រុសបងស្រីគាត់បានអញ្ជើញមកដល់ផ្ទះនាងខ្ញុំហើយឥឡូវនេះនាងខ្ញុំនឹងណែនាំបងប្អូនទាំងអស់គ្នាឲ្យបានស្គាល់បងប្រុសចាបងប្រុស Channel របស់គាត់ឈ្មោះសៃហា and food ចាហើយ Channel របស់គាត់គឺគាត់ភាគច្រើនដើរតាមខេត្តដើរដំណើរកំសាន្តបាទទៅកន្លែងម្ហូបអាហារទាំងរមណីយដ្ឋានដែលមាននៅក្នុងស្រុកយើងហ្នឹងចាបាទមុខម្ហូបផ្លែកចាហើយពេលខ្លះពួកខ្ញុំក៏មានធ្វើម្ហូបជាលក្ខណៈគ្រួសារដែរបាទធ្វើនៅផ្ទះហើយមានទៅតាមខេត្តខ្លះដែរដូចជាពេលខ្លះខ្ញុំទៅដល់ខេត្តព្រៃវែងគឺខ្ញុំមានធ្វើម្ហូប
បែបបង្ហាញពីអត្តសញ្ញាណបាទការរស់នៅផងហើយនឹងចុករបស់ពួកគាត់បាទហើយនឹងចែកម្ហូបទៅដល់ចាស់ចាស់ដែរខ្ញុំមានធ្វើម្ហូបចែកជូនចាស់ចាស់ហូបដែរបងប្រុសក៏មានចំណាយមនុស្សធម៌ខ្លះដែរបងប្អូនចា៎ហើយតើមកពីខេត្តដែរបងណាខ្ញុំតើមកពីខេត្តទីមានជ័យដែរទេចាចាហើយត្រង់រៀបចំទៅព្រៃវែងទៅព្រៃវែងទៀតហើយបាទភាគច្រើនបងប្រុសគាត់ដើរតាមខេត្តអញ្ចឹងគឺគាត់ផ្ដោតទៅលើមុខម្ហូបនៅតាមខេត្តមួយមួយចាការហូបការរស់នៅចាខ្លាយវិញខ្លាយពីខ្ញុំគឺខ្ញុំភាគច្រើនគឺរកដើរព័រព្រៃចាជាមួយក្មេងៗបង្ហាញពីធម្មជាតិនៅទេសភាពនៅស្រុកស្រែចាសម្រាប់ខ្ញុំពេលដែលខ្ញុំមកដល់កន្លែងនេះពិតជាមានអារម្មណ៍ភ្ញាក់ផ្អើលបាទដោយសារទេសភាពនៅទីនេះស្អាតហើយបែបស្រុកស្រែចំការដូចទិដ្ឋភាពដែលខ្ញុំឃើញនៅក្នុងវីដេអូគាត់អញ្ចឹងបន្ទាប់ខ្ញុំមិនដឹងថាទិដ្ឋភាពទាំងហ្នឹងគឺនៅក្នុងផ្ទះគាត់ហ្នឹងហ្មងទេខ្ញុំស្មានតែគាត់ហ្នឹងទៅថតនៅកន្លែងនេះកន្លែងនោះអីចឹងណាដែលគាត់ទៅរកប៉ុន្តែតាមពិតទិដ្ឋភាពហ្នឹងគឺនៅក្នុងភូមិខាងមុខផ្ទះគាត់ហ្នឹងតែម្ដងបាទនៅខាងមុខខ្ញុំនេះគឺសិតតែវាស្រែហើយនឹងទេសភាពដើមត្នោតពេលខ្លះខ្ញុំឃើញគាត់នេសាទតែគាត់នាំក្មេងទៅរកត្រីទៅអីហ្នឹងអាកន្លែងហ្នឹងគឺរកនៅម្ដុំហ្នឹងឬកន្លែងហ្នឹងបងអូចារកក្ដាមបាច់ត្រីដាក់មងអីគឺបឹងនៅចិត្តហ្នឹងទាំងអស់ចាយើងដើរទៅរៀងឆ្ងាយហ្មងដែរទៅនោះបឹងរៀងធំយ៉ាងបងចាកន្លែងនេះក៏បឹងធំដែរតែគេលុបបងហើយកន្លែងនេះក៏រកត្រីបានដែរមានកូនបឹងមួយដែរហ្នឹងមានបឹងឈូកបឹងអីចឹងណាបងបាទបាទចាសុខបាទទេហើយទៅស្ទឹងទៀតនៅមុខខ្ញុំកន្លែងបងទៅកន្លែងកញ្ចក់អូចាកញ្ចក់ហ្នឹងគឺស្ទឹងព្រៃថ្នោតចាហ្នឹងគឺខ្ញុំទៅរកត្រីរយនៅហ្នឹងដែរចាហើយកាលពេលទឹកឡើងហ្នឹងមានលោកតាគាត់នៅចិត្តផ្ទះខ្ញុំនេះគាត់ទៅព្រមទៅដួសព្រមហ្នឹងបាទបើពាក្យស្រួលនិយាយដួសត្រីហ៎បងពេលទឹកស្ទឹងហូរខ្ញុំដួសព្រោះមកបានត្រីចាហើយពូជាប់ផ្ទះខ្ញុំក៏ទៅដាក់មងនៅទឹកឆៅហ្នឹងចាតាឥឡូវថ្ងៃហ្នឹងអត់បានបាយជាបានយកពេញហើយនឹងអត់បានអញ្ចឹងសម្រាប់ម្ហូបថ្ងៃនេះពួកយើងទៅផ្សារបាទទៅផ្សារចាបាទពួកខ្ញុំនឹងទៅផ្សារជាមួយគាត់ហើយវីដេអូរបស់ខ្ញុំនេះដែរបាទគឺខ្ញុំចង់បង្ហាញពីទិដ្ឋភាពផងធីតាដែលគាត់តែងតែធ្វើម្ហូបនៅក្នុងវីដេអូរបស់គាត់បាទហើយថ្ងៃនេះខ្ញុំបានមកដល់ផ្ទាល់អញ្ចឹងខ្ញុំនឹងរួមដំណើរជាមួយគាត់ថាមុននឹងគាត់ធ្វើម្ហូបគាត់ត្រូវធ្វើអីខ្លះបាទដូចជាមានទៅផ្សារហើយបន្ទាប់មកវិញមកចម្អិនម្ហូបនៅផ្ទះបាទជាលក្ខណៈគ្រួសារហើយយើងញ៉ាំជុំគ្នាអូខេចាបងប្អូននេះគឺតួលោកជុំពីរនាក់គាត់នៅចាំជួយដឹកជូនចាតែដៃខ្វះខាតអីនឹងបានគាត់ពួកគាត់អ្នកនៅភូមិហ្នឹងដែរចានៅភូមិហ្នឹងអូពួកខ្ញុំឃើញពួកគាត់ហ្នឹងដូចតែងតែមានឃើញតរត្រីរកអីក្នុងវីដេអូចាចាបងគាត់ដើរមកខ្ញុំជាប់ហើយគាត់កាយរកក្តាមរកខ្យងរកត្រីហ្នឹងអូអូខេបងប្អូនឥឡូវនេះគឺអានេះខ្ញុំនឹងបងប្រោបាននិយាយលេងបានបន្ទុះហើយឥឡូវយើងចិត្តដល់មកធ្វើម្ហូបញ៉ាំបាយឥឡូវយើងទៅផ្សារទាំងអស់គ្នាហ្មងតោះយើងត្រូវទៅផ្សារណាដែរអឺប្រហែលជាខ្ញុំគម្រោងទៅផ្សារទឹកថ្លាផ្សារហ្នឹងអត់ធំទេប៉ុន្តែផ្សារមានបន្លែមានអីគេលក់នៅតាមផ្លូវអញ្ចឹងអូទឹកថ្លាដូចនៅវិញដែរអូឆ្ងាយហ៎ឆ្ងាយហ៎អឺឆ្ងាយដែរបងខ្ជុំ5គីឡូដែរ5គីឡូចាំបើយើងចង់ទៅផ្សារធំផ្សារបរិយទៅចូលតាមតំបន់ទៅវិញតែមានលក់ឆាយជាងចាឥឡូវនេះគឺលោកខ្ញុំទៅផ្សាររួមជាមួយបងប្រុសហើយជីឡានជាមួយបងប្រុសទៅតែម្ដងចាអត់ទេបបោបបោជឿមកអ
ីទៅឲ្យផ្សារមួយទៀតនៅឆ្ងាយជាងនោះតែឥឡូវនេះគឺផ្សារហើយយើងមានលក់ផ្សារលក់អីដែរចាឥឡូវនេះគឺយើងទីធំនោះបាននេះគឺនៅជាប់ម្ដងទៅតែម្ដងបាទThank you.
បាទនេះជាឆ្អឹងចំណីអូឆ្អឹងចំណីនេះយើងអត់អាងទេយើងជូរគ្រឿងវិញបងជូរគ្រឿងចំណីស្លឹកខ្នងហ្នឹងហ៎ចាស្លឹកកាក់បាទស្លឹកកាក់នេះគឺអាអូនពីរនាក់គាត់ទឹមកាច់មកបាទគាត់ជិតកាច់ពីដើមមកថ្មីថ្មីហើយត្រួយវាល្អណាស់បាទនេះអានេះយើងហាន់ដុំតូចតូចចឹងហើយយើងទ្រាប់វានៅពីក្រោយអត់ទេបងពេលដែលមន់យើងចិតឆ្អិនហើយមិនយើងយកវាទៅចាក់ពីលើមន់ចាក់ពីលើមន់ចាក់ហើយយើងខំអូចាក់ប៉ុន្តែយើងក្លុកវាមានអំបិលរីទឹកត្រីបន្តិចយើងមានអភិខ្សោបន្តិចគ្រាន់តែយកជាតិទេចាអូចាក់ហើយចាំយើងយកទៅចាក់លើមន់វិញបាទចាសម្រាប់មន់យើងខំអូពីខំវាយើងដាក់គល់លខៃដល់ខូចម្ដងធម្មតាអូចាចាឥឡូវហ្នឹងគឺខ្ញុំបានដាក់មន់រួចរាល់ហើយឥឡូវខ្ញុំចាប់ផ្ដើមហាន់ស្លឹកម្កាក់បងប្អូនសម្រាប់យើងស្លម្ជូរគ្រឿងឆ្អឹងជំនីក៏ចិត្តស្អិនដែរបងប្អូនចាឥឡូវនេះគឺខ្ញុំធ្វើមួយមុខទៀតស្លមួយជូរគ្រឿងស្លឹកម្កាក់ចានេះគឺឆ្អឹងជំនីឥឡូវនេះគឺខ្ញុំចាប់ផ្ដើមមកងល់ហើយណាចាឥឡូវជំរំបងឥឡូវនេះមុខម្ហូបដែលនេះខ្ញុំទទួលបងប្រុសបងស្រីបានរួចរាល់ហើយហើយមុខម្ហូបយើងថ្ងៃនេះគឺមានមាន់ដុតខ្នោចាមានត្រីអាំងហើយយើងមានឆាស្ពៃតឿត្រឡប់ព្រៃខ្យងអត្រាសាច់ហើយមួយមុខទៀតគឺយើងមានសម្លម្ជូរគ្រឿងឆ្អឹងជំនីចាអូខេបងប្អូនឥឡូវនេះយើងដល់ម៉ោងញ៉ាំហើយចាអញ្ជើញបងប្រុសបងស្រីញ៉ាំមកចាអូខេញ៉ាំបងប្អូនធីតាចាបងបាទសម្រាប់មុនកែបជូរគ្រឿងផ្លាប់មកកាក់ត្រួយមកកាក់បាទអូខេអាចយើងជូរតិចអូជូរជ្រះបាទមុនដុតនេះខ្ញុំចង់ភ្លក់ខ្នោមុនណាចាបងអត់អីទេបាទគាត់ខ្ញុំឃើញគាត់ប្រឡាក់គ្រឿងខ្នោកំណងណាThank you.
ngành thì đạt bạn ngành hay phơi lỏ quạt náo có phơi để nhưng nhâm thôi à ní nhưng ăn vô chả về chứ mình không ngành thầy bông bông chào bông pho nè lời đi cư đi khi nhom nâng bông pro bông sấy ban nhom bay đôi đôi hai hai lời đi đi khi nhom nâng bông pro bông sấy cư cùi lên san chàng cùi với chuyện xa đường càng nghe phong cha hai từng không thắp bông pho từ kia cho chặt video đi khi nhom nâng video bông pro hai video hai channel bông pro cư say ha and food cha không phải chui subscribe phong nè bông pho จ้าให้จ้องสัปดาห์ได้บ้องมาเล่นเอาน้องใหม่ได้เหรอก็สายเหรอก็สายตึกเทียบคือสะอาดแบบสกสายจังการจังนะโดยจิกไลน์ได้ខ្ញុំតែងតែទៅផ្សេងផ្សេងចឹងគឺខ្ញុំចូលចិត្តបែបអញ្ចឹងណាទេសភាពហ្នឹងបាទចា៎ទូជាហើយបាទហើយវីដេអូរបស់ខ្ញុំភាគច្រើនគឺខ្ញុំចូលចិត្តបែបទេសភាពបែបសកសាយចឹងការជនបទអញ្ចឹងបាទ จ้าให้ทั้งไงนะมวยนั่งเมียนอากาศบานตาเลนจุ่มเคลียร์จมูกบองตรงได้จ้าโอเคจ้าบองมีดอกไม้เคลียร์จ้าอักคนจ้าบองอักคนจ้าบองไงมวยบานตาเลนจุ่มเคลียร์จ้าบองเฮ้ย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 เ